លោកអ្នកនាងកញ្ញាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនឹងពោលដំណឹងសុខភាពនិងសម្រាប់បរិយចងបានមនុស្សស្រីដែលមានបុគ្គលិកលក្ខណៈសម្បត្តិ5យ៉ាងនេះធម្មតាបរិយតែងតែស្វែងរកស្ត្រីម្នាក់ដែលមានចរិតនិងរូបរាងសមរម្យដើម្បីណែនាំឲ្យក្រុមគ្រួសាររបស់ខ្លួនស្គាល់និងអាចខ្លាយទៅជាដៃគូទៅថ្ងៃអនាគតម្យ៉ាងទៀតមនុស្សប្រុសត្រូវការស្ត្រីដែលមានបុគ្គលិកលក្ខណៈ ពិសេសទាំងខាងក្រៅនិងខាងក្នុងចាំបាច់បំផុតខាងក្រៅនេះគឺជាលក្ខណៈសម្បត្តិដ៏សំខាន់5យ៉ាងដែលធ្វើឲ្យមនុស្សប្រុសចាប់អារម្មណ៍បំផុត 1 សប្បុរសធម៌ស្ត្រីគឺជាភេទមួយដែលមានភាពទន់ភ្លន់តាំងពីកំណើតដោយសារតែនិស្ស័យបែបនេះហើយទើបធ្វើឲ្យបុរសជាច្រើនផ្ដល់តម្លៃនិងចូលចិត្តខ្លាំងបំផុតបុរសគ្រប់រូប ប្រាថ្នាចង់បានមនុស្សស្រីដែលមានចិត្តសប្បុរសធម៌តែមិនមែនសំដៅទៅលើមនុស្សដែលស្រឡាញ់តែមួយមុខនោះទេគឺត្រូវចេះថែរក្សានិងព្រួយបារម្ភចំពោះគាត់ថែមទៀតផងភាពទន់ភ្លន់និងភាពកក់ក្ដៅនៃមនុស្សស្រីជាចំណុចពិសេសដែលអាចទាក់ទាញមនុស្សប្រុសបាន 2 ស្រស់ស្អាតដោយចរិយាមនុស្សស្រីដែលស្រស់ស្អាតដោយចរិយាសុភាពរាបសារជាចំណុចពិសេសមួយដែលអាចនិយាយបានថាជាស្ត្រីដែលកម្រនឹងរកបានម្យ៉ាងវិញទៀតមនុស្សស្រីដែលមានលក្ខណៈបែបនេះមិនចេះវារឹកឆ្មើងឆ្មៃដាក់អ្នកណាឡើយហេតុផលប៉ុន្តែអាចគ្រប់គ្រាន់ធ្វើឲ្យប្រុសប្រុសមានការចាប់អារម្មណ៍ 3 មានការយល់ដឹងស្ត្រីម្នាក់ដែលមានការយល់ដឹងនិងមានចិត្តសន្តោសចំពោះមនុស្សដទៃទៀតនាងពិតជាគួរឲ្យគោរពមនុស្សបែបនេះបរិះណាមិនគោរពស្រឡាញ់នោះបើចេះអាណិតអាសូរហើយមិនចេះច្រណែននឹងគេទៀត 4 ទំនុកចិត្តស្ត្រីដែលមានទំនុកចិត្តលើខ្លួនឯងគឺជាមនុស្សស្រីដែលមានភាពរឹងប៉ឹងអាចដោះស្រាយនៅបញ្ហាចំពោះ មុខដោយខ្លួនឯងបាទប្រសិនបើស្ត្រីម្នាក់នេះស្រឡាញ់បរិះណាម្នាក់ហើយនាងមិនស្ម័គ្រព្រមឆ្លងកាត់នៅឧបសគ្គគ្រប់យ៉ាងដើម្បីឲ្យបានរស់នៅជាមួយគ្នានេះគឺជាលក្ខណៈពិសេសមួយដែលបុរសទាំងអស់ស្រឡាញ់ចង់បាននិងពេញចិត្តយ៉ាងខ្លាំង 5 គួរឲ្យស្រឡាញ់រូបរាងដ៏គួរឲ្យស្រឡាញ់មិនត្រឹមតែសម្បកខាងក្រៅប៉ុណ្ណោះទេប៉ុន្តែក៏ត្រូវតែមានអន្តចរិត គូឲ្យស្រឡាញ់ផងដែរភាពដ៏គូឲ្យស្រឡាញ់អាចចាប់ផ្ដើមចេញពីការញញឹមរបស់នាងកែភ្នែកដ៏ស្រទន់អាកប្បកិរិយានិងសម្ដីដ៏សែនពិរោះទាំងនេះសុទ្ធតែជាហេតុផលដ៏ពិសេសដែលធ្វើឲ្យប្រុសគ្រប់រូបលងស្រឡាញ់អត់នាងគឺមិនបានរកកំហុសឆ្គងនិងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel របស់យើងខ្ញុំផងសូមកុំភ្លេចចុចចុច Subscribe និងរូបបណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លាស់ប្ដូរប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា